សួស្តីអ្នកនរគ្នាជួបគ្នាសាយជីវថ្មីជាមួយនឹងអេតមីនម្ដងទៀតក្នុងការនិយាយសាយរឿងប្រយោគកានឋានសួររដូវកាទី7ភាគទី74អូខេឥឡូវយើងមកចូលសាយរឿងរបស់យើងទៀតពេលវេលាចេះតែរំកើទៅមុខស្ងាត់ស្ងាត់មួយខែក៏បានកន្លងផុតទៅក្នុងមួយប្រភិចភ្នែកបន្ទាប់ពីបានលេបនឹងធ្វើការកែលម្អគ្របអង្គមភ្លើងប្រហែលជាជាង50ហើយនៅពេលនេះគាត់ក៏បានយល់យ៉ាងច្បាស់ថាកំឡុងធានដេញក្នុងខ្លួនរបស់គាត់បច្ចុប្បន្នគឺស្ថិតនៅកម្រិតទី7កម្ពុជានៃកាយ5 គឺវាចិត្តចូលកាយប្រមួយណាដរ៉ាមណាគាត់មានឱកាសគាត់នឹងអាចទម្លៀចូលទៅដល់កាយប្រាំមួយយ៉ាងពេតប្រកតនៅពេលដែលឈានទៅដល់ដំណាក់កាលនេះសៀវយានគាត់ក៏បានបដោតទៅលើការវិខារយ៉ាងខ្លាំងដូច្នេះហើយសៀវយានគាត់ក៏បានធ្វើការវិខារទាំងយប់ទាំងថ្ងៃបន្ទាប់ពីគាត់បានដឹងថាគាត់គឺបានជៀតទៅដល់គម្រទី7កម្ពុលនៃប្រាយ5ហើយគាត់ក៏ចាប់ផ្ដើមវិខារនៅវិជាការគ្រប់គ្រងលំហូរនៃការរួមជួបខ្លួនប្រានទាំង6ពេលវេលាបានកន្លងផុតទៅបន្តិចម្ដងបន្តិចម្ដងខណៈពេលដែលសៀវ កំពុងតែអនុវត្តវិជាក្របក្រងនេះហើយក្នុងកំឡុងពេលការฝึกហាត់នេះផងដែរការយកចិត្តទុកដាក់របស់សៀវយានភិជាត្រានគឺបានផ្ដោតទៅលើការអនុវត្តវិជានៃការក្របក្រងកម្លាំងធាតដែលបានបណ្ដាលឲ្យសៀវយាននឹងគឺបានស្គាល់កាន់តែច្បាស់ជាមួយនឹងវិជាការក្របក្រងលំហូរនៃការរំបញ្ចោជក្រុមប្រាងទី6ហើយចំណុចសំខាន់នៃវិជាក្របក្រងនេះគឺការបំបែកអណ្ដាតភ្លើងមុនទៅពីការខំប្រឹងប្រែងฝึกហាត់ដ៏អស្ចារ្យក្នុងលំពេនេះសៀវយានក៏បានយល់កាន់តែច្បាស់អំពី វិជាការគ្រប់គ្រងលំហូរនៃការរុំបញ្ជូលក្រុមប្រាណទាំង6រួលពេលដែលគាត់បានប្រើប្រាស់នៅវិជាការបំបែកអណ្ដាតភ្លើងដែលសម្បិតតែខ្ចូលក៏មិនអាចជ្រៀតចូលទៅក្នុងនឹងបានដែរហើយនៅពេលនោះគាត់អាចជួយឲ្យនឹងចាក់ចែងពីវិភពម៉ាម៉ាតាមអ្វីដែលគាត់ប្រាថ្នាហើយក្រុមលំងពេលធ្វើកម្មដំកាសៀវយៀនក៏បានឆ្លៀតសិក្សានូវអ្វីដែលគេហៅថាបច្ចេកទេសការបញ្ចេញអណ្ដាតភ្លើងប្រាំរង្វងវាគឺជាវិជាមួយដែលត្រូវបានគេប្រើដើម្បីគ្រប់គ្រងអណ្ដាតភ្លើងជំនាញបែបនេះ គឺជាជំនាញដែលសិលវិញ្ញាណមិនធ្លាប់បានអនុវត្តពីមុនមកហេតុផលដែលសិលវិញ្ញាណមិនបានជួបនឹងការលំបាកនៅពេលដែលប្រយុទ្ធជាមួយនឹងហាន្វឹងដោយប្រើភ្លើងឋានសួទីច րան គឺដោយសារតែកម្លាំងខាងវិញ្ញាណដាមេអត្តពលរបស់គាត់ការពីពេលនោះគឺវាលើសពីកម្រិតជាធម្មតាដូច្នេះហើយសិលវិញ្ញាណបច្ចុប្បន្នគាត់ពិតជាមានអារម្មណ៍ថានៅពេលដែលគាត់បានធ្វើការស្វែងយល់ជាមួយនឹងបច្ចេកទេសការបញ្ជាអណ្ដាតភ្លើងប្រាំរង្វង់ហើយវាក៏ត្រូវកម្លាំងខាងវិញ្ញាណនឹងទួយបំផត់ដើម្បីគ្រប់គ្រងដាប់ភ្លើង ហើយលှពីនេះតទៅទៀតវាក៏អាចបញ្ចេញនៅកម្លាំងដ៏អស្ចារ្យមួយស្តីនហ៊ូជិនជឺគាត់មិនបានបង្ហាញខ្លួននោះទេខណៈពេលដែលសៀវយិនកំពុងតែអនុវត្តបច្ចេកទេសការបញ្ចេញឥន្ទាប់ភ្លើង5ងងវងវាហាក់ដូចជាគាត់បានប្រើប្រាស់កម្លាំងធិរៈរបស់គាត់ក្នុងការគ្រប់គ្រងលំហដែលធ្វើឲ្យគាត់នឹងអស់កម្លាំងយ៉ាងខ្លាំងទោះជាយ៉ាងណាទោះជាយ៉ាងណាក៏ដោយសៀវយិនក៏មិនមានការព ުޅ ប្រอมអំពីរឿងនេះទេហើយភាពខ្លាំងខាងវិញ្ញាណដ៏មានអនុភាពរបស់សៀវយិនបានធ្វើឲ្យគាត់មានទេពកសល ដែលមនុស្សធម្មតាមានពិបាកក្នុងការព្រាបធៀបជាមួយនឹងគាត់បើតែកតោកជាមួយនឹងការចម្រាញ់អសតនិងការគ្រប់គ្រងដុតភ្លើងនៅពេលនេះសៀវយានគាត់ក៏បានฝึกហាត់នៅវិជាដំបូងនៃវិញ្ញាណភ្លើងដែលមានរੂរាងដូចជាសត្វចចកនៃបច្ចេកទេសការបញ្ជៃដុតភ្លើង5រង្វង់ហើយនៅពេលនេះសៀវយានគាត់ក៏បានអង្គុយសមាធិនៅក្នុងរូបភ្នំហើយគាត់ក៏បានស្រូតទ្រាំជាមួយនឹងរលកដែលមិនធម្មតាដែលត្រូវបានបញ្ចេញចែងពីរាងកាយរបស់គាត់ដោយបង្ខំ ដោយការក២ម្រាមដៃរបស់គាត់ក្របអំកាភ្លើងដែលមានពូក្កំហំជាងដប់ក៏បានលេចឡើងនៅចំពោះមុខគាត់បន្ទាប់មកសៀវយៀនក៏ក៏បានបត់ភ្នែកយ៉ាងលឿនហើយដៃរបស់គាត់ក៏បានបង្កាត់ជាត្រាភក្រ hat បន្ទាប់ពីត្រាត្រូវបានបង្កាត់ឡើងលំហដ៏នៅជុំវិញខ្លួនរបស់សៀវយៀនក៏ចាប់ដើមប្រែប្រួលហើយរលកនៃធម្មពុដែលមានពូក្កំហំក្តៅក៏បានកើនឡើងកាន់តែខ្លាំងនៅជុំវិញខ្លួនរបស់សៀវយៀនហើយធម្មពុដែលបានលេចចេញមកនោះវាមានរូបរាងដូចជាពូដែលមានពូក្កំហំនិងមានដងខ្លួនវែងជាចរើន ដែលបានដាច់នៅពីលើផ្ទៃនៃរាងកាយរបស់សៀវយានដែលបំផុតពូវាក៏បានធ្វើចលនាទៅតាមផ្លូវដង្ហើមហើយចូលទៅក្នុងខ្លួនរបស់សៀវយានវិញប្រមាណនៃធម្មពលភ្លើងដែលមានភាពណេស្នាវាក៏បានចូលទៅក្នុងខ្លួនរបស់សៀវយានកាន់តែច្រានឡើងច្រានឡើងហើយនៅពេលនោះផងដែរស្បែករបស់សៀវយានក៏បានប្រែទៅជាក្រហមបន្តិចម្ដងបន្តិចម្ដងហើយបណ្ដុំនៃអព្ភសារដែលនៅចន្លោះចង្កេះរបស់សៀវយានក៏បានលេចឡើងនៅក្រមធម្មពលដែលមានចេះជប់ឈោដែលនៅខាងក្រៅនៃផ្ទៃរាងកាយរបស់សៀវយាន ក៏ត្រូវបានផ្លាស់ប្ដូរយ៉ាងរហ័សការបំលែងបែបនេះបានធ្វើឲ្យកម្លាំងធៀបដែលមាននៅក្នុងរាងកាយរបស់សៀវយៀនក៏ត្រូវបានកើតឡើងពីបៃដងផងដែរជាមួយគ្នានេះដែរសរសៃឆ្អឹងនិងសាច់ដុំជាច្រើនដែលនៅក្នុងរាងកាយរបស់សៀវយៀនក៏បានបង្ហាញនៅកម្រិតនៃការពង្រឹងផ្សេងផ្សេងគ្នាដែលបណ្ដាលឲ្យធម្មពលដែលមាននៅក្នុងរាងកាយរបស់សៀវយៀនមានការលូតលឿនយ៉ាងរហ័សហើយនៅទីបំផុតនៅក្នុងរូងភ្នំទាំងមូលត្រូវបានគ្របសម្ដាប់ទៅដោយធម្មពលភ្លើងដែលមានពួរក្រហម ហើយរៀងកាយរបស់សៀវយានដែលកំពុងតែអង្គុយនៅចំកណ្ដាលនៃពិភពធម្មពលដែលកំពុងតែស ਾਇ ភៀចេញពីរៀងកាយរបស់គាត់ស្ថានភាពបែបនេះបានបន្តអស់ចិត្តរយៈពេល2ថ្ងៃហើយនៅពេលនោះផងដែរធម្មពុះភ្លើងដែលមានពួរក្រហមវាគឺចាប់ផ្ដើមប្រែទៅជាស្លេកបន្តិចម្ដងបន្តិចម្ដងហើយយុវជនម្នាក់ដែលមានរੂរាអាក្រាតកាយផ្នែកខាងលើក៏បានបង្ហាញខ្លួនឡើងការរីចម្រើនរបស់សៀវយានបានបន្តប្រហែលជា3ថ្ងៃនៅពេលនេះវាបានឈានទៅដល់ទីបញ្ចប់បន្តិចម្ដងបន្តិចម្ដង ហើយចំហាយនៃកម្លាំងធៀបដល់ខ្លាំងខ្លាដែលបានស ਾਇ ភាយចេញពីរាងកាយរបស់សៀវយៀនក៏ត្រូវបានរលីបបាត់ទាំងស្រុងនៅពេលនេះបរិយាកាសដ៏ស្ងប់ស្ងាត់ដែលមាននៅក្នុងរំភុំក៏បានបន្តអស់រយៈពេលប្រហែលជាកន្លះម៉ោងឬក៏ច្រើនជាងនេះទៀតនៅពេលដែរខ្យល់ដង្ហើមដ៏សន្ទុរមួយក៏បានបើកលឺឡើងនៅក្នុងភាពស្ងប់ស្ងាត់នេះហើយភ្នែករបស់សៀវយៀនក៏បានបើកយឺតយឺតហើយសៀវយៀនគាត់ក៏បានកវិលដៃរបស់គាត់នៅពេលដែលភ្នែករបស់គាត់បានបើកហើយគាត់ក៏បានរក្សាទុកនៅក្របកម្មភ្លើងនៃនៅសេះស បានដាក់វាចូលទៅក្នុងជញ្ជាំងស្ទុករបស់គាត់វិញក្រោយមកគាត់ក៏បានដឹងផងដែរពីចំហាយនៃកម្លាំងធាតរបស់មេអៃតពុលដែលបានកើតឡើងពីបេដងនៅក្នុងគ្រួសាររបស់គាត់ហើយស្នាមញញឹមដ៏ប៉ិនចិត្តមួយក៏បានបង្ហាញឡើងនៅលើមុខរបស់គាត់ការរៀបចំរំលំនៅពេលនេះមិនត្រឹមតែអនុញ្ញាតឲ្យសៀវយានមានស្ថិរភាពទាំងស្រុងនៅក្នុងគម្រិតទី7ប្រកាយ6ប៉ុណ្ណោះទេប៉ុន្តែថែបទាំងបានធ្វើឲ្យកម្លាំងធាតនៅក្នុងគ្រួសាររបស់គាត់កាន់តែក្តៅជាងមុនបន្តិច ទោះជាយ៉ាងណាក្តីវាក៏ជាសំណាងដែលគាត់មានការការប្រៀបពីអ ნდა ភ្លើងឋានសួគ៌ដូចនេះហើយធម្មពលប្រៃនឹងហ ংস ាវាក៏បានបានបះពាល់ទៅដល់សៀវយិនដែរក្នុងរយៈពេល2ខែដល់3សៀវយិនក៏បានបញ្ចប់នៅការទម្លុះម្ដងទៀតប្រសិនបើលើបើនៃការฝึกហាត់បែបនេះត្រូវបានលេចឮវាទំនងជានឹងធ្វើឲ្យឯករាជ្យជួនគម្រិតទី7មួយចំនួននឹងស្លាប់ដោយសារតែភេអាម៉ាស់គម្រិតបែបនេះវាជារឿងធម្មតាសម្រាប់ឯករាជ្យជួនគម្រិតទី7 តែត្រូវចំណាយការវឹកហាត់ពេញមួយឆ្នាំឬក៏ពីរទៅបីឆ្នាំដើម្បីបង្កើនកម្លាំងរបស់ពួកគេដល់ត្រឹមតែកាយមួយប៉ុន្តែសៀវយៀនក៏បានបញ្ចប់រឿងបែបនេះក្នុងរយៈពេលត្រឹមតែពីខែទេពកសលនឹងសម្ដែងបែបនេះវាពិតជាគួរឲ្យភ័យបើខ្លាំងណាស់សៀវយៀនគាត់ក៏បានក្តាប់កំដាប់ដៃរបស់គាត់ហើយគាត់ក៏បានប្រើកម្លាំងយ៉ាងខ្លាំងនឹងវាសម្ដែងទៅកាត់ជញ្ជាំងថ្មកម្លាំងដ៏ខ្លាំងសម្បើមនឹងមហិមាក៏បានជ្រៀតចូលទៅក្នុងជញ្ជាំងថ្មដែលរឹងមាំ ហើយនៅពេលដែលកម្លាំងធាតក្បាលផ្ទុះចេញហើយនៅពេលនោះដែរវាក៏បានបង្កើតទៅជាប្រហោងជ្រៅដែលមានចម្រៅជាង10ម៉ែត្រហើយក្រោយមកផ្នែករបស់សៀវយៀនក៏បានកលិចទៅមើលរូងដែលសម្ដៅទៅកាន់ផ្នែកខាងលើនៃបាតសាចម្រើនកម្លាំងធាតមេឃាវាហាក់ដូចជាមានសម្លេងខ្សុលបោកបောက်ចេញពីទីនោះក្រុមការបដោតអារម្មណ៍របស់សៀវយៀនសម្លេងនៅខ្សុលបោកបောက်ដែលចេញពីរូងនោះវាកាន់តែខិតមកជិតហើយមួយសន្ទុះក្រោយមកមានរូងមួយក៏បានលេចឡើងនៅចំពោះមុខផ្នែករបស់សៀវយៀន សៀវយៀនក៏បានយកញើមដោយមានស្ម័គ្រចិត្តនៅពេលដែលគាត់បានឃើញរੂមមនុស្សចំណាស់បានហោះចេញពីរੂមនោះហើយគាត់ក៏បាននិយាយដោយសំឡេងច្បាស់ច្បាស់ថាថ្ងៃនេះហេតវៃបានជាព្រឹត្តិការណ៍ទី1មានពេលនៅទីនេះរੂមរៀងមនុស្សចំណាស់នោះក៏បានផ្អាក់បន្តិចនៅពេលដែលបានលឺសំឡេងរបស់សៀវយៀនហើយគាត់ក៏បានកលើកមើលទៅរੂមរៀងរបស់សៀវយៀនដែលបានឈូដោះអាវហើយគាត់ក៏បាននិយាយថាឯស្ថិតនៅខាងក្រៅនេះគឺយូរពេលហើយខ្ញុំបានគិតថាឯងបានជួបនៅបញ្ហាមួយចំនួនជីយៀននិងអ្នកទាំងអស់គ្នា បានមួយសួរខ្ញុំម្ដងហើយម្ដងទៀតថាតើតើពួកគេអាចមកទីនេះបានដែរឬទេតើខ្ញុំផ្អែកនឹងយល់ព្រមទៅតាមសំណើរបស់ពួកគេដោយរបៀបណាអូដោយដឹងថាកលែងនេះគឺជាកលែងគ្រោះថ្នាក់ដូច្នេះហើយខ្ញុំអាចត្រឹមតែមកទីនេះដោយខ្លួនឯងប៉ុណ្ណោះស៊ីលៀនក៏បានសារហើយនៅពេលដែលឮដូច្នេះហើយក៏បានទាញជញ្ជៀនពូអសដែលលាក់នៅវិញ្ញាណរបស់ទៀនហ៊ូជុនជឺຕົកទៅក្នុងដៃអារបស់គាត់វាគឺជាការរកអំបំផុតក្នុងការរិះសារឿងរបស់ទៀនហ៊ូជុនជឺជាការសម្ងាត់ ទោះបីជាសៀវយៀនជឿជាក់ទៅលើប្រជាធិការស៊ូជាយ៉ាងណាក៏ដោយប៉ុន្តែនេះគឺជាអ្វីដែលតេតួងជាមួយនឹងអ្នកជំនាញដែលធ្លាប់ជាឯករាជ្យជួនគម្រិតទី9ដូច្នេះវាគឺជាការល្អបំផុតប្រសិនបើមានមនុស្សកាន់តែតិចដូចអពីវៀប្រជាធិការស៊ូជាគាត់ក៏មិនបានគាត់สงครามពីសកម្មភាពរបស់សៀវយៀននោះដែរជើងរបស់គាត់បានដើរនៅលើខ្សាច់តេហើយទៅឈោនៅពីមុខនៃរូងភ្នំហើយគាត់ក៏បានសុខថាតើឯងបានទំលុះវាហើយឬនៅ ជាហ៊ានក៏បានញញឹមប្រកទាំងងក់ក្បាលហើយគាត់ក៏បាននិយាយថាខ្ញុំគឺបានទម្លុះវារួចហើយមុនពេលដែលប្រតិចារទី1មកដល់ប្រតិចាសុជាមក៏បានងក់ក្បាលដូចមិនដឹងខ្លួនលបើនៃការបើកហាត់របស់អាអាដម្នាក់នេះគឺពិតជាធ្វើឲ្យប៉ះបើទៅដល់អ្នកដតៃហ៊ឹមអាអាដលបើនៃការបើកហាត់របស់ឯងពិតជាលឿនខ្លាំងណាស់អាក្មេងចម្លែកតូចការពីពេលដែលខ្ញុំស្ថិតនៅកម្រិតទី7ការរីចំរើននៃលបើក្នុងការបើកហាត់របស់ខ្ញុំគឺយ៉ាងហោចណាស់ក៏ចំណាយពេលពេញមួយឆ្នាំផងដែរប៉ុន្តែប វាគឺពិតជាគួរឲ្យអាម៉ាស់ខ្លាំងណាស់សៀវយៀនក៏បានកវិកក្បាលហើយក៏បានញញឹមហើយគាត់ក៏បានប្រញាប់និយាយទៅកាន់ប្រជាសុជាតិនអំពីសៀវយៀនហើយនឹងអំពីបញ្ហាតែកតងជាមួយនឹងអង្គការភ្លើងវាគឺជាការល្អបំផុតប្រសិនបើគ្មានណាម៉នេចូលមកកាន់កន្លែងនេះបន្ទាប់ពីពួកគេចាក់ចែងទៅវិញយ៉ាងណាមិញផ្នែកខាងក្រមនៃពិភពម៉ាម៉ាដែលមានអត្តកម្បាំងមួយត្រូវបានរដ្ឋសារទុកជាលិរិយរហូតនៅក្នុងបេដូរបស់សៀវយៀន នៅពេលដែលអាចកម្បាំងទាំងនេះត្រូវបានលាតតដាងវាតំណងថាទាបកំពុងធានទាំងមូលនឹងត្រូវបានយកយកដោយសារតែវាហើយអ្វីដែលត្រូវបានបន្សល់ទុកដោយអសេរាជនកម្រិតទី12ពីគឺគ្រប់គ្រាន់ដើម្បីធ្វើអោយផ្នែករបស់មនុស្សគ្រប់គ្នាឡើងក្រហមនិងធ្វើរឿងឈួតឈួតសៀវៀនគាត់ក៏បានគៀបដៃរបស់គាត់ហើយអៅមួយក៏បានឡើងឡើងនៅលើដងខ្លួនគាត់បន្ទាប់មកគាត់ក៏បានត្រឡប់ដៃរបស់គាត់ម្ដងទៀតហើយឆ្នាំប្រមោលផ្ដងដណ្ដាប់ភ្លើងក៏បានឡើងឡើងនៅក្នុងដៃរបស់គាត់ ហើយគាត់ក៏បានញញឹមដោយសំងាត់ទៅកាន់ប្រតិចាសុជាម។ហើយក៏បាននិយាយថាប្រតិចាទី1មើលណែតើនេះជាអ្វីទៅ?ប្រតិចាសុជាមក៏បានញញឹមណ៎ពេលដែលឃើញដូច្នេះហេហេហើយអ្វីតើឯងបាក់រិះសារទុកណອນដាប់ភ្លើងតូលុបេះដងចូលទៅក្នុងវាមែនទេ?បន្ទាប់មកគាត់ក៏បានទទួលនៅឆ្នាំប្រមោលដាប់ភ្លើងហើយក៏បានសម្លឹងមើលវាទឹកមុខរបស់គាត់មានអារម្មណ៍ថាស្ពឹកព្រមព្រៀមជាមួយនឹងកំឡុងបច្ចុប្បន្នរបស់គាត់តើវាអាចទៅរួចដោយរបៀបណា? ដែលដាប់ភ្លើងបេដូធម្មតាអាចធ្វើសមយុទ្ធនៅក្នុងខ្លួនរបស់គាត់នេះនេះគឺក្រៃមកប្រជាសុជាឈានគាត់ហាក់ដូចជាបានទឹកឃើញនៅអ្វីមួយហើយភាពតក់ slot ដែលពោពេញទៅដោយការមិនជឿក៏បានលេចឡើងនៅក្នុងភ្នែករបស់គាត់ភ្លាមភ្លាមហើយគាត់ក៏មានអារម្មណ៍ថាក្រៀមក្រំផងដែរនៅពេលដែលគាត់សម្លឹងទៅកាន់សៀវយាមម្ដងទៀតមួយសន្ទុះក្រោយមកគាត់ស្រាប់តែមានការងឿងឆ្ងល់ហើយក៏បានសួរដោយសម្លេងខ្លាំងៗថាតើឯងបានដាក់អណ្ដាតភ្លើងទព្លុះបេដងចូលទៅក្នុងវាមែនទេ Sievvien các bạn nhỏ nhớ hãy cờ ngộ các bạn để để lửng เรื่อง này hãy cột các bạn nịe tha nị cứ chi đạn đắp phlêu tù lú bế đô jang pit prôkọt prachasuchien cột các bạn kham tmei của quot jang tâng hãy các bạn nịe đơska on chật nou pế đe khơi sievvien măn ban thvơ to tam avai nai ka rông pâng tuk của quot aing mịk ai thvơ vie đối mprâu khu kịt a chường ban nịe ruột to hơi tha vathamean đạn đắp phlêu tù lú bế đong nou knong sala khang knong cứ ai chui sâng krôp pụk yeung ampi panha mu chumnuan hãy pế nị aing cứ ban bâng kráp vie ruột to hơi ហើយនៅពេលដែលឯងបានដកវាចេញមកវិញម្ដងទៀតវានឹងធ្វើឲ្យរៀងកាយរបស់ឯងនឹងទទួលរងនូវការប៉ះពាល់យ៉ាងធន់ធ្ងរហើយឯងនឹងបញ្ចប់នៅត្រឹមកម្រិតបែបនេះជារៀងរហូតតើឯងឯងនឹងទៅប្រយុទ្ធជាមួយនឹងសារនៃពលឹងក្នុងស្ថានភាពបែបនេះដោយរបៀបណាសៀវយានគាត់ក៏មានការឆ្លងកាត់ផងដែរនៅពេលដែលគាត់បានឃើញពីអកัปកិយារបស់ប្រជាសុជាមិនបន្ទាប់មកគាត់ក៏បានយល់ដឹងភ្លាមភ្លាមថាវាហាក់ដូចជាប្រជាសុជានឹងបានគិតថា សៀវយៀនបានដកយកអណ្ដាតភ្លើងទំលុបេះដូងចេញពីខ្លួនរបស់គាត់អះហើយសៀវយៀនគាត់ក៏បានកវិលកបាលហើយក៏បានស្រែកតិចតិចព្រឹទ្ធាចារ្យទី1លោកយល់ខុសហើយនេះគឺជាអណ្ដាតភ្លើងទំលុបេះដូងពីមែនតោះជាយ៉ាងណាក៏ដោយវាមិនមែនជាអណ្ដាតភ្លើងកាលពីមុននោះទេបើមិនដូច្នោះទេតើវាអាចនឹងខុសយ៉ាងនេះដោយមិនដាច់ព្រឹទ្ធាចារ្យស៊ូឈៀនក៏បានភ្ញាក់ផ្អើលបន្ទាប់ពីឮពាក្យសំដីរបស់សៀវយៀនហាវាមិនមែនជាអណ្ដាតភ្លើងទំលុបេះដូងទេមែនទេហើយព្រឹ ថាដាត់ភ្លើងទលុះបៃដងដែលនៅក្នុងឆ្នាំប្រមោគបដអណ្ដាប់ភ្លើងនេះវាហាក់ដូចជាខ្សោយណាស់ហើយវាឪពិតជាមានកម្លាំងខ្សោយជាងអណ្ដាប់ភ្លើងទលុះបៃដងកាលពីពេលមុនបាតុចារស៊ូឈៀនគាត់ក៏បានកាន់ឆ្នាំប្រមោគបដអណ្ដាប់ភ្លើងដោយដៃទាំងពីររបស់គាត់ហើយគាត់ក៏បានសម្លាំងកាំងមួយនាទីមុននឹងគាត់ហាក់ដូចជាបានគិតនៅໄວមួយចែកក្តីអំណរដល់ប្រិយផ្សាយដែលបានលាក់បាំងនៅក្នុងផ្ទៃរបស់គាត់កបាបន្ទុះឡើងខណៈពេលដែលគាត់បាននិយាយដោយរីករាយថាតើឯងមានន័យថាឯងបានធ្លាប់ធ្លាប់អណ្ដាប់ភ្លើងទ សៀវយៀនកត់កបាញួតកបាហើយកបាញយញើមនៅពេលតែខុតបាននិយាយថាអណ្ដាតភ្លើងតលុបបៃដូងនេះគឺជាអ្វីមួយដែលខ្ញុំបានរកឃើញនៅក្នុងពិភពម៉ាម៉ាទោះជាយ៉ាងណាក៏ដោយបច្ចុប្បន្នវាគឺស្ថិតទៅក្នុងដំណាក់កាលតិរុខដល់រាប់ណាពួកប្រតិចារដែលនៅក្នុងសាលាខាងក្នុងដែលបានអនុម័តវិជាកម្លាំងធាតដែលមានភាពស្និទ្ធស្នាលជាមួយនឹងភ្លើងបានបញ្ចូលកម្លាំងធាតទៅក្នុងវាក្នុងបរិមាណដែលមិនចេះជប់ឈោអញ្ចឹងភ្លើងបៃដូងដែលវាអាចផ្ដល់ទៅឲ្យប្រសាសន៍ចម្រើនកម្លាំងធាតមេខី នឹងអាចប្រើប្រាស់ឡើងវិញម្ដងទៀតបន្ទាប់ពីពេលវេលាបានកន្លងផុតទៅអំដាប់ផ្លូវទ وب លូបេដូងនេះក៏អាចនឹងមានវិវត្តម្ដងទៀតហើយនឹងមានបញ្ញាទៅខ្លួនផងដែរពេលនោះវានឹងមានតະឌីសេតបន្ទាប់ពីបានបង្រៀនអំរយៈពេលជាយូរដូច្នេះហើយប្រសាទចម្រើកំពុងធៀបមេឃីអាចនឹងបន្តបើកជារឿងរហូតភាពរីរាយនៅលើមុខរបស់ប្រជាសុជាជនកាន់តែក្រាស់ហើយនៅពេលនេះគាត់ស្តាប់សំដីរបស់សៀវយានច្បាស់ណាស់គាត់គឺពេលនេះជានឹងមានការរំភើបចិត្តជាខ្លាំង ដែលអាចធ្វើឲ្យប្រសាទចម្រើនកំឡុងធានមេឃាបើកលឹងវិញម្ដងទៀតបរិជ្ញាសុជាតគាត់ក៏បានដកដង្ហើមធំមុននឹងគាត់ងក់ក្បាលវាពិតជានឹកស្មានមិនដល់មែនថាពិភពម៉ាម៉ានេះគឺពិតជាបានបង្កើណាស់អណ្ដាតភ្លើងទំលុះបៃដងផ្សេងទៀតចូលបៃតែកនយុសាលានៅពេលនោះក៏មិនអាចរកឃើញវាដែរបន្តមកបរិជ្ញាសុជាតគាត់ក៏បានបន្តទៀតថាវាគឺលំបាក់សម្រាប់ឯងហើយឯងគឺបានយល់នៅអណ្ដាតភ្លើងថាសួរដែលមានភៀបពេញវ័យចែងជាមួយនឹង ធម្មពតប្រៃនឹងហ ংস ាដែលពិបាកនឹងកត់ព្វលប៉ុន្តែក៏បកគលមកវិញនៅអណ្ដាប់ភ្លើងឋានសួគ៌ដែលជាប្រភេទទេវៈដែលជាស្ដាប់បង្គាប់អ្វីទាំងអស់នេះបើនិយាយទៅវាអាចចាប់ទុកថាស្មើគ្នាហើយដូច្នេះហើយឯងក៏មិនចាំបាច់មានអារម្មណ៍ថាមានកំហុសនៅពេលណាក៏ដែរសៀវយៀនបានត្រាំតែយោញឹមហើយក៏បានងក់ក្បាលគួរសពពីចាំទូស្រាលហើយពេលនេះដែលរបស់ព្រះចាសុឈៀនក៏បានអែលនៅពេលលើឆ្នាំប្រមុកបដងអណ្ដាប់ភ្លើងហើយគាត់ក៏បានដកធំធំមួយនៅគាត់បានសែកខ្លាំងៗអឺជាមួយនឹងរឿងផ្សេងទៀត យ៉ាងហើយណាខ្ញុំក៏នឹងអាចរាយរ៉ាប់ប្រាប់ទៅកាន់នយោសនៈសាលាណ៎ពេលគាត់បានសួរខ្ញុំពីពេលណាគាត់អន្តរាភ្លើងទំលុះបេដុងនេះគឺជាអ្វីដែលគាត់បានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីបត្រាការបង្កើតប្រសាទចម្រើនកលាំងធានមេខាក៏ជាគំនិតរបស់គាត់ដែរប្រសិនបើគាត់ទទួលមកវិញហើយបានឃើញនៅអ្វីដែលបានបាត់បង់នេះវាទំនុងថាខ្ញុំនឹងមិនអាចជាវៀងពីភាពដ៏រញ៉ែងរញ៉ាយនេះបានឡើយសៀវយៀនមានអារម្មណ៍ថាខ្មៅឯនមិនស្ ពាក្យដែលគាត់សំឡឹងទៅកាន់ប្រជាសុជាញហាក់ដូចជាគាត់គឺបានទម្លាក់នៅអង់គ្លេសដល់ធ្ងន់នេះកាលពីពេលមុននោះប្រជាសុជាញតែងតែមានភាសាថាអ្វីៗគ្រប់យ៉ាងគឺវាមិនអីនោះទេទោះជាយ៉ាងណាក្តីវាក៏មិនសុំហេតុផលនោះដែរព្រោះសិនបាណោះណាម្ញិមិនគិតអំពីរឿងនេះភាសាចំណរំកំពុងធាន៣ខាគឺមានសារៈសំខាន់ណាស់ព្រោះសិនបាវាបាត់បាត់ទៅវិញសម្បីតែបេះដូងរបស់សៀវយិនក៏នឹងមានអារម្មណ៍ថាខកចិត្តដោយជាមិនរួចផងដែរ per ជាសូឈៀនក៏ក៏ប្រញាប់កវីដៃរបស់គាត់បន្ទាប់ពីគាត់បានដឹងពីការកើតរបបសៀវយៀនហេហេឈប់និយាយអំពីរឿងនេះទៀតទៅហើយគាត់ក៏បាននិយាយថាមូលហេតុមួយទៀតដែលខ្ញុំមកលែងនេះគឺដើម្បីមើលថាតើមានឧបតវិហេតុណាមួយកើតឡើងជាមួយនឹងឯងដែរឬអត់ហើយហេតុផលមួយទៀតគឺដើម្បីជួយទ្រទ្រង់ទៅឯងថាយើងបានទទួលព័ត៌មានតទៅជាមួយនឹងហានហ្វឹងសៀវយៀនមានការភ័យខ្លាចផងដែរបន្ទាប់ពីលើកដូចនេះថាមេចហានហ្វឹងមានទី ស្នាមញញឹមនៅលើមុខរបស់គាត់ត្រូវបានដកចេញបន្តិចហើយភាពត្រជាក៏បានលេចឡើងនៅក្នុងភ្នែករបស់គាត់យ៉ាងណាមិញមនុស្សម្នាក់នេះគឺបានស្នាក់នៅសារនៃពេលលឹកអស់មួយរយៈគាត់ប្រហែលជាបានដឹកដំណឹងអំពីការឃុំឃ្លូនរបស់យ៉ាវឡាវជាងនេះទៅទៀតបើទោះបីជាហានហ្វឹងមិនបានដឹងក៏ដោយក៏សៀវយៀនត្រូវតែសម្រាប់បកួតម្នាក់នេះដែលបានក្បត់ជាមួយនឹងគ្រូរបស់គេបើមិនដូច្នោះទេតើគាត់អាចសាកសពនឹងយ៉ាវឡាវដែលបានដាក់កដីសំខឹបយ៉ាងក្ពុះមកលើគាត់យ៉ាងដូចម្តេច តាចាសុជាគេបាននិយាយយឺតៗចាប់តាំងពីគេម្នាក់នោះបានរត់ទៅឆ្ងាយគាត់ក៏ត្រូវបានបាត់ខ្លួនមួយរយៈដើមឡើយយើងក៏មានការពិបាកក្នុងការស្វែងរកគេម្នាក់នោះយ៉ាងខ្លាំងយ៉ាងណាមិញប៉ុន្តែថ្ងៃមុននេះច្រော့សៀវស្បតែបានទទួលនៅដំណឹងថាមនុស្សម្នាក់នេះហាក់ដូចជាបានបង្ហាញខ្លួននៅក្នុងចលនភ្នំដាប់ភ្លឹកបៃសាច់ភ្នែករបស់សៀវយានក៏បានរំទោសថាម៉េចចលនភ្នំដាប់ភ្លឹកបៃសាច់មានទេព្រលៀមព្រៀមនោះគាត់ក៏បានសើយ៉ាងត្រជាក់ថាមើលទៅគេម្នាក់នេះ កំពុងតែរៀបចំផែនការដើម្បីទាក់ទាញនូវប្រយោជន៍អំពីការស្លាប់របស់ក្រុមវិស័យដេចាស់ដើម្បីកាត់កាន់កាន់ស្រង់នូវអ្វីទាំងអស់ដែលជាកម្មសិទ្ធិរបស់គាត់ប្រជាសាស្ត្រសុជាិនក៏បានងក់ក្បាលហើយក៏បាននិយាយថាពិតមែនហើយហានហ្វឹងពិតជាមានមហិច្ឆតាធំធេងណាស់គាត់គឺបានចូលជ្រៅទៅក្នុងตำบลជុំខ្មៅហើយក៏មានខ្សែរយៈដអធំមួយនៅទីនោះបើចឹងបើគាត់ត្រូវបានផ្ដោតទៅវិលិគ្របក្រួនគាត់ប្រកាសជាខ្ល้ายទៅជាអ្នកគ្រប់គ្រងនៅตำบลជុំខ្មៅនេះវាមិនមែនជាការលំបាកសម្រាប់គាត់នោះទេក្នុងការសម្ប្រាច់បាន នៅឋានៈបែបនេះជាមួយនឹងផ្នែកចម្លងអសត់របស់គាត់លើកនេះគាត់បានកាន់កាប់នៅចលលភ្នំអណ្ដាប់ភ្លឹកបៃសាច់ដោយសម្ងាត់ប្រសិនបើច្រកសៀវມັນមានសំនៀងនោះទេវាទំនងថាពួកគេនឹងពិបាកក្នុងការទទួលបានពរមមាននេះណាសៀវយិនគាត់ក៏បានងក់ក្បាលតិចតិចដល់រាប់ណាគាត់គឺស្ថិតនៅក្នុងតំបន់ជួរភ្នំនោះសៀវយិនខ្ញុំនឹងមានទំនុកចិត្តក្នុងការចាប់យកឆ្កែដែលរត់ចោលផ្ទះនេះប្រជាស៊ូឈៀនគាត់ក៏បានសម្លឹងទៅការសៀវយិនហើយក៏បានសួរថាតើឯងមានកម្រងអ្វីមានទេ មនុស្សផ្នែកនេះມັນត្រូវដោះលែងនោះទេទោះជាមានរឿយអ្វីក៏ឡែកក៏ដោយបើមិនដូចនោះទេវានឹងមានបញ្ហាច្រើននាពេលអនាគតសៀវយៀនគាត់ក៏បានរកសម្ដាប់ដែររបស់គាត់ជึតយឺតហើយក៏បាននិយាយយ៉ាងស្រទន់ថាប្រមោផ្ដំមនុស្សខ្លះមកលើកនេះខ្ញុំច្បាស់ជាមិនអនុញ្ញាតឲ្យគេម្នាក់នោះរត់ចេញពីរស់នោះទេខ្ញុំត្រូវតែទទួលបាននៅព័ត៌មានខ្លះពីម្ចាស់របស់គាត់បប្រតិការសុជានក៏បានញញឹមហើយក៏បានងក់ក្បាលហើយគាត់ក៏បាននិយាយថាវាហាក់ដូចជាមិនអាចទៅរត់នោះទេក្នុងការចាប់យកគាត់ ដោយមើលទៅលើកម្លាំងរបស់ពួកយើងតើឯងនឹងចាប់ដើមធ្វើការនៅពេលណាសៀវយានក៏បានកាប់ដៃរបស់គាត់ហើយទីបំផុតរុករៀងពណ៌ខ្មៅដល់ធំមួយក៏បានធ្លាក់ចូលទៅក្នុងដៃរបស់សៀវយានហើយជ្រុងនៃមាត់របស់គាត់ក៏ត្រូវលើកឡើងជាស្នាមញញឹមដ៏ត្រជាព្រិមព្រ្លៀមខណៈពេលដែលគាត់បាននិយាយយ៉ាងមុតមមថាឥឡូវនេះស្មារតីរបស់សៀវយានក៏បានញ័របន្តិចបន្ទាប់ពីសម្ដីរបស់គាត់បានមិនលើកឡើងហើយស្លាប់ឆ្អឹងដ៏ស្រះស្អាតមួយគូដែលមានរុករៀងដូចជាត្បូងក៏បានលាតចិញ្ចៀ ស្លាប់ជាអង្គដែលដូចជាតបងនោះវាក៏បានបាក់ឡើងហើយសំលិពកោលលួនក៏បានបើលើឡើងនៅជុំវិញនៃពិភពម៉ាម៉ាដ៏ស្ងប់ស្ងាត់នេះខណៈពេលដែររូបរបស់សៀវយានក៏បានប្រែក្លាយទៅជាព្រិលព្រិលហើយក៏បានបែកដំណើទៅការច្រកចូលព្រះអាចារ្យស៊ូឈៀនគាត់ក៏បានងើបពុកចង្ការរបស់គាត់នៅពេលដែរគាត់បានសម្លឹងពីក្រៅខ្នងរបស់សៀវយានដែលពោពេញទៅដោយកលិននៃចំហាយពិឃាតគាត់ក៏បានរູ້ថាហានហ្វឹងឯងគឺពិតជាគូឲ្យសងសឹកខ្លាំងណាស់ដើមឡើយឯងក៏ ជាញាតិធូរដ៏អស្ចារ្យមួយនៅក្នុងតំបន់ជុំខ្មៅនៅទីបញ្ចប់ឯងគឺពិតជាសុយហើយនៅពេលដែលជួបជាមួយនឹងសៀវយានវាហាក់ដូចជាផ្នែករបស់យាវជនជឺពិតជាមុតស្រួយមែនសពតិចាសុជាជនក៏បានញញឹមលើរីរាយបន្តពីបាននិយាយបែបនេះក្រោយមកជើងរបស់គាត់ក៏បានបោះចំហៀងទៅលើអាការតូទេហើយគាត់ក៏បានធ្វើដំណើរទៅតាមពីក្រោយរបស់សៀវយានក្នុងលក្ខណៈដូចជាផ្នែកបន្តោលើកនេះការប៉ះទង្គិចគ្នារវាងអ្នកទាំងពីរដែលជាគ្រូដូចគ្នាវាតំណងជា នឹងឈានទៅដល់ការសន្និដ្ឋានមួយអូខេអ្នកទាំងអស់គ្នាសរិររបស់យើងបញ្ចប់ត្រឹមនឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានរហូតមកហើយ admin ចេះតែគាំទ្រគ្នាយើងស៊ូដដែលដដែលណាពួកគាត់តាមដាន admin តាភយតែគាត់ស៊ូដដែលដដែលណាពួក admin ក៏មិនចង់និយាយច្រើនដងទេតែនិយាយច្រើនដងទៅខ្លាចគ្នាយើងធុញហ្នឹងស៊ូ admin កាត់សុំ admin ថាផុសបានលឿនផងឯណាតែ admin អារឿងនេះទីលឿន ហើយបានលឿននឹង admin ប្របាកកំណត់ដែរព្រោះ admin ធ្វើមួយថ្ងៃ admin គេទៅលើ챕ធ្វើទេហើយរឿងកំណត់នីតិអីហ្នឹងគឺប្របាកដែរព្រោះថាយើងធ្វើមក챕ធ្វើមក챕ធ្វើយើងត្រូវចំណាយពេលអានចំណាយពេលបកប្រែចំណាយពេលកែសម្រួលអីវាយូរអញ្ចឹងទ្រាំបានចប់មួយមួយវាវាយូរដែរនេះយើងកំណត់បានទេបងប្អូននេះកំណត់នីតិប្របាកកំណត់ណាព្រោះ admin ធ្វើរហងថ្ងៃវាពី챕ធ្វើមក챕ធ្វើ admin ធ្វើចំណាយពេលអត់ហ្នឹងក៏3ម៉ោងដែរហ្នឹងណាអញ្ចឹងវាយូរ វាយូរណាយើងគุยឆែកមើលឆែកអីហ្នឹងយើងអានហើយយើងបកប្រែវាមើលមកតង់ទៀតយើងកែសម្រួលវាពាក្យណាយើងត្រូវនិយាយម៉េចពាក្យណាត្រូវថាម៉េចមកអញ្ចឹងហ្នឹងមែនស្រួលទេអ្នកនរទាំងអស់គ្នាបើយើងចាក់អានយូរអានយូរទៅគ្នាយើងស្ដាប់យូរឥឡូវហើយបើយើងធ្វើលឿនយូរលឿនយូរមានអីវាតាមនឹងដែរតែគ្នាយើងគ្រាន់ស្ដាប់ព័ត៍បន្តិចអញ្ចឹងយើងត្រូវកែសម្រួលពាក្យពេចកន្លែងណាត្រូវនិយាយម៉េចកន្លែងណាប្រើម៉េចមកអញ្ចឹងណា វាធ្វើដោយក្នុងរឿងដែលយើងមើលរឿងគេនិយាយអីចឹងហ្មេចហ្នឹងចឹងណានឹងអរគុណច្រើនអ្នកទាំងអស់គ្នាណាអ្នកទាំងអស់គ្នាសូមសួរដែរដែរទៀតបើ admin តែសួរដែរដែរទៀត admin ជប់ឆ្លៃហើយ